ថ្ងៃហ្នឹងមកបង្ហាញបងបងម្ដងពីមូលហេតុដែលយើងចេញម៉ូដដើមមុនសៃលើករិស័យមួយនេះព្រោះមួយរយៈនេះមានបងបងគាត់សួរច្រើនមែនតើតាក់ទងនឹងម៉ូដដើមមុនសៃនេះចូលឆ្នាំចិនខែ2ណាប៉ុន្តែម៉ូដនេះផ្ទុះចាប់ពីខែ1កាលពីដើមខែ12មានភ្ញៀវម្នាក់គាត់ឆាតចូល page របស់យើងគាត់សួរថាបងមានម៉ូដអីរៀងប្លែកសម្រាប់បុណ្យចូលឆ្នាំចិននឹងអត់ព្រោះគាត់ចង់រៀបជាកាដូជូនម៉ាក់ប៉ារបស់គាត់ប៉ុន្តែគាត់ចង់បានម៉ូដរបៀបជាដើមឈើដើមឈើអញ្ចឹងណាអញ្ចឹងយើងក៏ចង់ឲ្យគាត់យកម៉ូដដើមមុនសៃហ្មងទៅតែបើយើងធ្វើម៉ូដដើមមុនសៃឲ្យគាត់ដូចរាល់ដងប្រហែលជាអត់សូវប្លែកទេហើយណាមួយអត់ត្រូវជាមួយនឹងចូលឆ្នាំចិនអញ្ចឹងយើងក៏ចាប់ផ្ដើមចេញម៉ូដថ្មីឲ្យគាត់មួយដែលយើងយកពណ៌ក្រហមជាគោហ្មងដែលជាពណ៌តំណាងឲ្យចូលឆ្នាំចិននៃឆ្នាំ2026អញ្ចឹងផ្នែកខាងលើយើងប្រើជាមួយនឹងផ្កា baby ពណ៌ក្រហមដែលជាប្រភេទផ្កាសម្ងួតដែលអាចរក្សាទុកបានយូរអាហ្នឹងមិនមែនជ័រណាបងបងសូមបញ្ជាក់បន្ទាប់ពីយើងបិទផ្កាហើយផ្នែកខាងក្រោយគឺយើងបិទជាមួយនឹងប្រទេសរាងរង្វង់មូលមួយដែលតំណាងឲ្យព្រះអាទិត្យហើយព្រះអាទិត្យហ្នឹងគឺតំណាងឲ្យការចែងចាំងរះថ្មីនៃជីវិតថ្មីនៅក្នុងឆ្នាំថ្មីហើយបើយើងលេងពណ៌ក្រហមសុទ្ធពេកក៏អត់សូវស្អាតដែរអញ្ចឹងយើងក៏រំលេចពណ៌បៃតងដែលជាពណ៌រុក្ខជាតិរបស់យើងដើម្បីឲ្យវាឆ្លុះស្អាតបែបធម្មជាតិដោយសារតែ signature របស់ Miracle Plus យើងគឺធម្មជាតិហ្នឹងហើយបងបងអញ្ចឹងសរុបមកគឺយើងបានចេញម៉ូដថ្មីនេះឲ្យគាត់ហើយគាត់ពេញចិត្តមែនតើអញ្ចឹងក៏យើងចាប់ផ្ដើមបង្កើតជា collection ថ្មីសម្រាប់ចូលឆ្នាំចិននេះតែម្ដងសម្រាប់បងបងដែលគាត់ចូលចិត្តដើមឈើដូចជាដើមមុនសៃនេះគឺដឹងតែត្រូវចិត្តសម្រាប់ម៉ូដនេះគឺមានចំនួនកំណត់ណាបងបងបើសិនជាចាប់អារម្មណ៍សូមឆាតមក page Miracle Plus។